ទៅពេលដែលយើងចង់និយាយថាឈឺកឈឺកណាឈឺកយើងថា have a sore throat okay have a sore throat sore នឹងឈឺណាយើងឈឺ sore okay throat នឹងគឺបំពង់កដល់ពេល sore have a sore throat មានថាឈឺបំពង់កមិនថាឈឺកណាយើងឈឺកលិតដល់មកក៏ឈឺដែរឈឺក okay អញ្ចឹងដល់ពេលដែលយើងចង់និយាយថាខ្ញុំឈឺកខ្ញុំឈឺក okay អញ្ចឹងយើងនិយាយថា I have a sore throat I have a sore throat okay ឧទាហរណ៍ថានាងឈឺកនាងឈឺកយើងថា she has a sore throat okay អញ្ចឹងយើងដូរ have ឬមកក៏ has ទៅតាមប្រធានដែរ he she ហើយនឹង it យើងប្រើ hasI, we, you, they, យើងប្រើ have okay អញ្ចឹងបើថាខ្ញុំឈឺក I have a sore throat okay គាត់ឈឺក he has a sore throat okay អញ្ចឹងយើងអាចប្រើយ៉ាងបានជួងមួយទៀតយើងថាស្អកកមានថាអត់ឈឺទេអត់ឈឺទេគ្រាន់តែស្អកហ៎ដូចមានស្អីនៅកំពង់កនេះអញ្ចឹងស្អកស្អកនេះស្អកចេះយើងអត់ឈឺតែស្អកអូខេអញ្ចឹងយើងអាចនិយាយថា have a frog in my throat okay I have a frog in my throat ចេះមានខ្ញុំស្អកខហើយ frog ហ្នឹងកង្កែបនេះកង្កែប frog អញ្ចឹងមានកង្កែបនៅក្នុងពងកនេះកាប់កាប់កាប់វិញស្អកស្អកអូខេយើងមិនបកប្រែថាមានកង្កែបនៅក្នុងពងកណាយើងថាខ្ញុំស្អកក I have a frog in my throat okay ដូចគ្នាយើងអាចប្រើនាងយើងថា she has a frog in her throat okay យើងនាងមានមែននាងមានកែបនៅក្នុងពងកនាងទេគឺនាងស្អកក okay នាងស្អកក អញ្ចឹងត្រឡប់មកវិញបើសិនជាយើងឈឺកឈឺកយើងថា have a sore throatសិនយើងស្អកកយើងថា have a frog in my throat ចឹងដែរអូខេចាយើងដូរទៅតាមហ្នឹងទៅអូខេអញ្ចឹងសង្ឃឹមថាយើងចេះប្រើឃ្លាពីរហ្នឹងហើយយើងយកទៅប្រើទៅណាអូខេអូខេអញ្ចឹង see you in the next video bye bye